មកទាំងផ្កាមកទាំងផ្លែមកទាំងស្លឹកនេះណាដើមមនបរីយើងកោះយកដើមធំធំមកដាំហ្នឹងដើមវាល្អដល់ពេលដែលវាជ្រុះស្លឹកទៅនឹកឃើញស្មានវាងាប់ដល់ឥឡូវវាមិនងាប់ណាវាមកទាំងអស់វាមកទាំងស្លឹកមកទាំងផ្លែអញ្ចឹងតិចទៀតហ្នឹងបានផ្លែនេះមកក្លុកទៀតហើយអញ្ចឹងតែមួយខែអីទៀតយ៉ាងយូរបានផ្លែនេះហូបទុំពេញដើមនឹងទៀតហើយអញ្ចឹងបានទាំងសត្វបានទាំងមនុស្ស អញ្ចឹងសុខៈទាញសត្វស្លាបដែរយើងដាំផ្លែនឹងទុំទៅកន្លែងយើងនៅព្រៃបែបនេះគឺវាតាក់ទាញសពពួកសត្វស្លាបមកអញ្ចឹងទៅកន្លែងយើងវាកាន់តែមានភាពរីករាយអានេះស្កាសដែកដីបាទផ្កាសដែកដីនេះលោះចេញមកច្រើនមែនតើអញ្ចឹងទៅមើលទៅបៃតងពីមុនមើលទៅដេងដាងងាប់ស្លឹករេងរាងឥឡូវជ្រុះអាស្លឹកនឹងអស់លាស់ស្លឹកថ្មីមកមកទាំងផ្កាមកទាំងក្តិបតែម្ដង ឃើញទេនេះមកទាំងអស់ជាងមើលទៅវារៀងបៃតងវិញណាដើមនេះក៏ចង់ទីវដែរតែចង់ទីវដើមអានេះពីក្រោមទៅវាទាញគ្នាមក OK ចឹងវាលេងតងេលតងោទៀតហើយឥឡូវនេះវាចាប់ដើមបៃតងនេះលាស់ស្លឹកមកបៃតងតងហើយក៏បានទាំងផ្លែហូបដែរចឹងលាស់ភាកច្រើនលាស់ទាំងអស់អត់មានងាប់ទេលាស់ទាំងអស់ ចឹងយើងពុតវាធ្វើជាលបងទៀបទៀបបែបនេះវាល្អហ្នឹងពេលយើងបេះទៅវាទៀបទៀបក្នុងដីទៀបទៀបច្រើនចឹងរងចាំតាមួយខែទៀតយើងអាចបេះវាបានញ៉ាំចឹងលក្ខណៈពិសេសនៃដើមមនគឺវាបែបហ្នឹងយើងធ្វើយ៉ាងណាឲ្យវាជ្រុះស្លឹកតែបន្ទាប់ពីវាជ្រុះស្លឹកហើយវាចេញត្រួយថ្មីវានឹងអាចមកក្តាប់ទាំងផ្លែមកទាំងអស់ទៀតដែរគឺវាបែបហ្នឹង។